សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែទស្សនានៅ Channel YouTube Heath Inform ទាំងអស់ជាទីមេត្រីហើយសម្រាប់វីដេអូនេះដែរខ្ញុំបាទសូមលើកយកនៅចំណេះដឹងថ្មីមួយដែលពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃទំពាំងមកចែកជូនបងប្អូនសម្រាប់នឹងបានដឹងថាតើទំពាំងមួយមុខនេះវាបានផ្ដល់នៅអត្ថប្រយោជន៍អ្វីខ្លះទៅដល់សុខភាពរាងកាយរបស់យើងបាទជាការពិតណាស់បើយើងនិយាយអំពីទំពាំងវាគឺជាប្រភេទរុក្ខជាតិម្យ៉ាងដែលសម្បូរទៅដោយវីតាមីននិងសារធាតុសំខាន់ៗជាច្រើនដែលធ្វើឲ្យទំពាំងក្លាយទៅជាឱសថនៅក្នុងការប្រឆាំងទៅនឹងជំងឺជាច្រើនហេតុនេះហើយបានជាគេតែងតែយកទំពាំងមកបញ្ចូលទៅក្នុងរបបអាហារដូចជាធ្វើជាឆាស្ងោរនិងខជាដើមខាងក្រោមនេះខ្ញុំនឹងធ្វើការរៀបរាប់អំពីគុណប្រយោជន៍ដ៏អស្ចារ្យដែលបានមកពីការទទួលទាននៃទំពាំងចំពោះសុខភាពរួមមានដូចជា 1. ទំពាំងជួយគ្រប់គ្រងកូលេស្តេរ៉ុលការដែលបរិភោគទំពាំងក៏មានប្រសិទ្ធភាពផងដែរនៅក្នុងការកាត់បន្ថយកម្រិតកូលេស្តេរ៉ុលដែលមិនល្អ LDL ជាមួយទៅនឹងកម្រិតជាតិស្ករនៅក្នុងខ្លួនថេរវាបណ្ដាលមកពីទំពាំងមានជាតិខ្លាញ់តិចនិងកាឡូរីទាប 2. ទំពាំងជួយសម្រកទម្ងន់ទំពាំងល្អសម្រាប់ការសម្រកទម្ងន់នៅពេលដែលយើងពិនិត្យមើលពីកាឡូរីជាតិកាបូនអ៊ីដ្រាតនិងជាតិស្ករដែលមាននៅក្នុងទំពាំងវាគឺជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលគឺដោយសារតែវត្តមានរបស់ពួកវាស្ទើរតែមិនមាននៅក្នុងទំពាំងកត្តានេះធ្វើឲ្យវាក្លាយទៅជាអាហារដ៏ល្អសម្រាប់មនុស្សដែលចង់សម្រកទម្ងន់3ទំពាំងជួយប្រឆាំងទៅនឹងការរលាកទំពាំងមានលក្ខណៈសម្បត្តិប្រឆាំងទៅនឹងការរលាកនិងការឈឺចាប់បានយ៉ាងមានប្រសិទ្ធភាពវាក៏ជួយក្នុងការព្យាបាលជំងឺដំបៅក្រពះផងដែរទឹកទំពាំងក៏អាចប្រើជាឱសថសម្រាប់របួសនៅខាងក្នុងនិងដំបៅ4ទំពាំងជួយប្រយុទ្ធប្រឆាំងទៅនឹងជំងឺមហារីកតាមការសិក្សាស្រាវជ្រាវទៅលើទំពាំងបានបង្ហាញឲ្យឃើញថាស្លឹកទំពាំងមានសារជាតិប្រឆាំងទៅនឹងជំងឺមហារីកហើយមានលក្ខណៈអាចគ្រប់គ្រងនឹងការប្រែប្រួលនៃសែននិងជំងឺមហារីក 5. ទំពាំងជួយពង្រឹងប្រព័ន្ធការពាររាងកាយវីតាមីននិងសារធាតុរ៉ែនៅក្នុងទំពាំងវាល្អនៅក្នុងការពង្រឹងប្រព័ន្ធភាពស៊ាំរបស់រាងកាយឲ្យមានភាពប្រសើរឡើងវីតាមីននិងសារធាតុខនិកនិងសារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មដែលមានវត្តមាននៅក្នុងទំពាំងវាមានសារៈសំខាន់នៅក្នុងការពង្រឹងរាងកាយពីខាងក្នុងមកខាងក្រៅបាទជាចុងក្រោយនេះសម្រាប់ Channel Health Inform នឹងស្វែងរកនៅចំណេះដឹងថ្មីៗល្អៗដែលពាក់ព័ន្ធទៅនឹងសុខភាពដើម្បីចែករំលែកជូនទៅដល់ពុកម៉ែបងប្អូននៅឱកាសក្រោយៗទៀតដូច្នេះប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តទៅលើ Channel Health Inform សូមជួយ Subscribe ម្នាក់មួយហើយចុចនៅលើសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅចំណេះដឹងថ្មីៗល្អៗជាបន្តទៀតនៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា